ងើឆៅចូលទៅប៉ែនឹងក៏បានដែរឆៅនៅទៅទៅកោចិត្តពីឆ្លងបាត់ហើយហើយតែខកនេះមកឃើញចិត្តពីចាំចិត្តទី9អូខេវាទី2ណាស់អូនទេតើឆៅទៅបងសលីឆៅទេអូទីយូគូអូខេអូខេយ៉ាងឡាយទៅពីអត់ជាពីគុំសើដល់ឈឺទៅធម្មតាខ្ញុំខាងខ្ញុំរកឈាមហ្នឹងបានអត់ទេចាំតាមណាមិនចូលទេមកចូលទៅឲ្យខ្លួនឯងបានទេបានទេយល់ខ្ញុំតាមខ្ញុំខាងខ្ញុំអត់ទេគាត់ដាក់5ដាក់ហើយនេះដាក់បាទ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 អរគុណហើយសូមទីខ្ញុំស្រីរងតែស្ដាប់មកមុខអូខេហើយបងខាងនេះពីមើលដៃមកជើងព្រៃខ្ញុំបកដៃໄປទីទីជើងថើទីជើងថើចង្កេះហោខ្ញុំតោះពីអ្នករស់ស៊ីបានគេដាក់ទៅបានហ្នឹងនេះដែរនៅដល់ដំណការចិត្តនេះដល់ដំណការអាមក125សាទុកពេលពីទៅខាងនេះគីឡូបាទទៅបានចូលមុំមិញក៏ខ្លាំងហើយអីគីឡូវីដេអូខ្ញុំទៅបានហ្នឹងនេះហ្នឹងវិញរូបចាំខ្ញុំមកនេះមកបាទ action shot សាគូអូហើយមកយូអត់ជន់ចិត្តអីក៏បានដែរមែនមែនមែនអត់ទេបាទតើចេញខ្ញុំមកត្រឡាបាទ5 40ទៅទៀតតែទៅចាំទៅផ្ទះបានព្រោះតមិនកត់ច្រឡំវិញបាទបងអត់ action one side another side yeah another side Let's okay. Let's show like this. ទៅបានមកតែធ្វើទៅបានមិនបានសម្រាប់នេះគឺសម្រាប់ការជិះខ្លួនគឺ 100% ណា 100% ណាបើតាមបងដឹងគូនេះគឺមានការផ្គូផ្គងពីបងប្អូន fan គុណខ្មែរច្រើនលើកច្រើនសារណាបាទបងប្អូនគុនខ្មែរយើងក៏ចង់ឃើញខ្ញុំគួរជាមួយសាប់អូនពេលសម្រាប់ view ហ្នឹងបាទចុះសម្រាប់ការជួបគ្នាបាទមានត្រៀមក្បាច់អីសម្រាប់ទប់ទល់ជាមួយពេជ្រសម្បត្តិរួចហើយបាទសម្រាប់ការប្រកួតនេះគឺយើងត្រៀមទាំងអស់យើងពង្រឹងសមត្ថភាពយើងទាំងអស់បាទហ
មួយទៀតតកតងទៅនឹងការប្រកួតរបស់បិសម័តបន្ថងបានដឹងថាចំណុចខ្លាំងរបស់គាត់ផងណាបាទតឡោលំដាប់ដៃនឹងកាយដល់ហើយនឹងកាយណាវាល្អខ្លាំងល្អខ្លាំងពីព្រោះមកអាយៈចុងក្រោយហ្នឹងសម្បត្តិគឺផ្ដួលដៃគូច្រើនបាទទាំងកីឡាករខ្មែរទាំងកីឡាករថៃបាទមានការបារម្ភខ្លះហើយអឺអត់អីយើងគ្រាន់តែប្រុងប្រយ័ត្នណាស់ហើយនឹងខិតខំបង្ខាត់ឲ្យបានច្រើនបាទចុះចំពោះការប្រកួតនៅថ្ងៃស្អែកនេះអឺបដញ្ញាចិត្តទេថាធ្វើឲ្យបងប្អូនយើងសប្បាយភ្នែកសម្រាប់ការប្រកួតបាទចំពោះការប្រកួតលទ្ធផលបែបណាគឺយើងអត់ដឹងទេអ្វីដែលសំខាន់គឺយើងនឹងខិតខំប្រកួតឲ្យអស់ពីសមត្ថភាពអ្វីដែលយើងខំហ្នឹងគឺយើងនឹងបញ្ចេញនៅលើសង្វៀនបាទបាទន័យថាថ្ងៃស្អែកដឹងជក់ចិត្តហើយបាទសូមតែជាអ្នកស្ម័គ្រដូចគ្នាណាបាទអរគុណមានអីជូនពរបងប្អូនជាងទីតោះបាទពួកខ្ញុំបាទសូមជាដំបូងសូមអរគុណដល់ពុកម៉ែបងប្អូនដែលតែងតែគាំទ្រហើយក៏ពួកម៉ែបងប្អូនគ្រប់គ្រងឲ្យខ្ញុំជួបជាសម្បត្តិយូរហើយបាទហើយថ្ងៃស្អែកនេះជាពិសេសបងប្អូនខេត្តស្វាយរៀងក៏ផ្លេចចូលរួមទស្សនាទាំងអស់គ្នាផងបាទបាទព្រោះមានគូល្អល្អជាច្រើនមិនថាគូខ្ញុំឬក៏គូបតេសឬក៏គូវើជុំសំសំទៅខ្សែក្បាលសំសំដែលជាគូដែលល្អល្អយើងកុំភ្លេចទស្សនានិងជួយលើកស្ទួយគុណខ្មែរយើងអរគុណបាទបាទអរគុណ